ដូចគ្នានេះដែរក្រុមហ៊ុនណាដែលមិនបានបញ្ជ្រាបបច្ចេកវិទ្យាទៅកាន់បុគ្គលិកក្រុមហ៊ុននោះនឹងដើរត្រឡប់ថយក្រោយមិនខានសមត្ថភាពក្នុងការបង្កើតអ្វីមួយដោយមានការបញ្ចូលរបៀបថ្មីមានសារៈសំខាន់ណាស់ក្នុងការផលិតបច្ចេកវិទ្យាទំនើបដោយសារយើងត្រូវតែមានការបារម្ភខ្វល់ខ្វាយអំពីបញ្ហាបច្ចេកវិទ្យាដើម្បីអភិវឌ្ឍការផលិតនៅទំនិញឲ្យស្របតាមទីផ្សារបច្ចុប្បន្ននោះយើងមិនអាចប្រងើយកន្តើយក្នុងការវិនិយោគវិស័យវិទ្យាសាស្ត្របានឡើយប្រសិនបើយើងមិនខិតខំប្រឹងប្រែងសិក្សាស្រាវជ្រាវខាងទ្រឹស្ដីវិទ្យាសាស្ត្រទេយើងនឹងមានសមត្ថភាពត្រឹមតែធ្វើការចម្លងតាមគេប៉ុណ្ណោះយើងត្រូវបង្កើតការយកចិត្តទុកដាក់និងវិនិយោគរបស់យើងក្នុងវិស័យបច្ចេកវិទ្យាដើម្បីកែប្រែរបៀបបញ្ចូលថ្មីជៀសជាងស្ថិតនៅត្រឹមតែអ្នករត់តាមក្រោយគេឬធ្វើត្រាប់តាមគេប៉ុណ្ណោះចាប់ពីពេលនេះតទៅពិភពលោកនឹងមានការផ្លាស់ប្ដូរកាន់តែលឿនប្រទេសណាមិនបានត្រៀមខ្លួនអភិវឌ្ឍវិស័យបច្ចេកវិទ្យាប្រទេសនោះនឹងត្រូវជាប់គាំងទៅមុខមិនរួចហើយដើរយឺតជាងគេនិងក្រោយគេអ្នកមិនគួររង់ចាំការអភិវឌ្ឍខាងឧស្សាហកម្មបច្ចេកវិទ្យាដោយគ្មានជំនួយពីទ្រឹស្ដីនៃវិទ្យាសាស្ត្របានឡើយពីព្រោះនោះគឺជាមូលដ្ឋានគ្រឹះដ៏ចាំបាច់សម្រាប់ការលូតលាស់ដើមឈើដែលគ្មានឫសបំរុងនិងរឹងមាំមិនអាចលូតលាស់បានអស់និងមិនអាចផ្ដល់ផ្លែផ្កាច្រើនឡើយទ្រឹស្ដីគឺជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍទ្រឹស្ដីគឺជាឫសគល់នៃការអនុវត្តពេលវេលានៃការផ្លាស់ប្ដូរសម្រាប់យើងទាំងអស់គ្នាបានមកដល់ហើយដើម្បីកន្លងចោលនៅដំណាក់កាលនៃការចម្លងបច្ចេកទេសតាមគ្នានិងអនុវត្តបច្ចេកទេសរបស់បរទេសដោយយើងត្រូវងាកមកអភិវឌ្ឍបច្ចេកទេសដោយខ្លួនឯងគោលការណ៍ទាំងអស់នេះកាន់តែមានសារៈសំខាន់នៅក្នុងសម័យមួយដែលពោពេញទៅដោយភាពច្របូកច្របល់និងល្ងង់ខ្លៅមិនស្មើអំពីគុណសម្បត្តិនៃបច្ចេកវិទ្យាធ្វើឲ្យសង្គមកូរ៉េមានភាពល្អក់កកគ្មានស្ថិរភាពនិងរញ៉េរញ៉ៃផ្លូវចិត្តដូច្នេះខ្ញុំផ្ដល់ដំបូន្មានដល់យុវជនគ្រាបច្ចុប្បន្នដែលទទួលឥទ្ធិពលនៃរបៀបរស់នៅបើយុវជនមិនស្គាល់អ្វីដែលហៅថាជីវិតហើយមិនដឹងថារស់នៅដើម្បីអ្វីនោះការរស់នៅរបស់គេនឹងមានការប្រថុយប្រថានដូចជារូបគំនូរដែលផ្លាស់ប្ដូរទ្រង់ទ្រាយភ្លាមៗក្នុងបំពង់កញ្ចក់ឆ្លោះស្រមោល
ដូច្នេះយើងត្រូវតែចេះស្វែងរកសច្ចភាពនៃជីវិតយើងត្រូវស្វែងរកមើលជាថ្មីទៀតនៅអត្ថបទដែលអប់រំអំពីឥរិយាបថល្អដែលឥរិយាបថអាក្រក់ក្នុងការរស់នៅយើងត្រូវផ្ដល់សារៈសំខាន់ចំពោះសេចក្តីល្អទាំងឡាយដែលញ៉ាំងឲ្យយើងប្រើប្រាស់ជីវិតរស់នៅបានល្អប្រសើរយុវភាពគឺជាឱកាសដ៏ល្អបំផុតក្នុងជីវិតរបស់មនុស្សដែលអាចមានឱកាសបានរៀនសូត្រអ្វីៗគ្រប់យ៉ាងប្រសិនបើអ្នកអាចរៀនសូត្រត្រឹមត្រូវវាធ្វើឲ្យជីវិតរបស់អ្នករស់នៅកាន់តែប្រសើរក្នុងការងារមុខរបរនិងជីវិតគ្រប់វិស័យប៉ុន្តែបើអ្នកមិនស្គាល់គោលការណ៍ជាមូលដ្ឋានគ្រឹះទាំងនេះទេហើយរវល់តែចំណាយពេលវេលានៃជីវិតគិតទៅលើមូលដ្ឋាននៃភាពសប្បាយរីករាយនោះជីវិតរបស់អ្នកគ្មានមូលដ្ឋានរឹងមាំទេវាប្រៀបដូចជាអ្នកកំពុងតែសាងសង់ផ្ទះរបស់អ្នកទៅលើដីខ្សាច់ប៉ុណ្ណោះវានឹងរលំរលាយជាមិនខានទៅមុខឲ្យលឿននៅលើសកលលោកយើងនេះមានកិច្ចការជាច្រើនទៀតដែលយើងត្រូវធ្វើនិងមានភោគទ្រព្យជាច្រើនដែលយើងត្រូវយកទន្ទឹមនឹងនេះក៏មានមនុស្សជាច្រើនគិតដូចយើងដែរដូច្នេះយើងត្រូវធ្វើវាឲ្យបានលឿនជាងគេយើងកំពុងតែរស់នៅក្នុងពិភពលោកដែលពោពេញទៅដោយការប្រកួតប្រជែងនិងដេញដណ្ដើមគ្នាអ្នកធំខ្លាំងលឿនជាងគេនិងដណ្ដើមយកភោគទ្រព្យបានច្រើនជន់ទុនខ្សោយហើយគ្មានការខិតខំប្រឹងប្រែងនឹងធ្លាក់ចូលក្នុងជួរចុងក្រោយឬលំដាប់ទាបបាត់គេដូច្នេះយើងមិនគួរប្រងើយកន្តើយនិងបណ្ដែតបណ្ដោយខ្លួនឲ្យនៅលេះលោះឬយឺតយ៉ាវឡើយមិនថាក្នុងវិស័យការងារឬរកស៊ីនោះទេនៅពេលដែលអ្នកចាប់ផ្ដើមកិច្ចការនោះភ្លាមអ្នកត្រូវតែត្រៀមខ្លួនរត់ប្រណាំងដោយបោះជំហានឲ្យបានលឿនបំផុតដោយភ្នែកត្រូវសម្លឹងមើលគោលដៅនៅខាងមុខប្រកបដោយភាពអង់អាចនិងភាពក្លាហានអ្នកត្រូវតែធ្វើឲ្យបានមុនគេនិងលឿនជាងគេហើយរក្សាទម្លាប់បែបនេះជាប្រចាំអ្នកមិនត្រូវគិតអវិជ្ជមានឬភ័យខ្លាចថានឹងមានបញ្ហាអ្វីកើតឡើងនៅថ្ងៃខាងមុខឬខាងក្រោយនោះទេបើអ្នកមានចិត្តមោះមុតអ្នកអាចបុកទម្លុះឧបសគ្គទៅខាងមុខហើយបើអ្នករត់បានលឿនបញ្ហាដែលនៅខាងក្រោយនឹងរត់តាមអ្នកមិនទាន់ឡើយបើវាមានបញ្ហាអ្វីៗកើតឡើងច្បាស់ជាអ្នកបានដឹងមុនគេនឹងកែកន់ទាន់សភាពការគ្រប់ស្ថានភាពសុទ្ធតែមានការប្រកួតប្រជែងនៅក្នុងវិស័យជំនួញគេត្រូវចេះឆក់យកឱកាសជានិច្ចអ្នកជំនួញត្រូវចេះឃ្លាំមើលឱកាសដូចដែលសត្វឥន្ទ្រីហោះឆ្វែលលើអាកាសភ្នែកសម្លឹងមកក្រោមឃ្លាំងមើលចំណីគ្រប់ពេលវេលាអ្នកជំនួញត្រូវតែចេះត្រៀមខ្លួនជាស្រេចឆក់យកឱកាស
ដែលអាចនឹងកើតឡើងគ្រប់ខណៈសហគ្រិនណាមិនបានត្រៀមខ្លួនជាមុនច្បាស់ជាឆក់យកឱកាសមិនទាន់គេឡើយដើម្បីជំរុញសកម្មភាពទៅមុខឲ្យបានលឿនលុះត្រាតែអ្នកបំពាក់ម៉ាស៊ីនកម្លាំងក្នុងខ្លួនដែលនោះគឺជាឆន្ទៈក្នុងការបំពេញការងារអ្នកត្រូវជ្រើសរើសធ្វើអ្វីដែលខ្លួនស្រឡាញ់បំផុតហើយត្រូវរកកត្តាជំរុញចិត្តមកដាក់ក្រោយនិងយកកត្តាលើកទឹកចិត្តមកដាក់នៅខាងមុខដើម្បីអូសទាញចិត្តកត្តាជំរុញចិត្តគឺជារឿងរ៉ាវទាំងឡាយណាដែលធ្វើឲ្យអ្នកឈឺចាប់បំផុតរីឯកត្តាលើកទឹកចិត្តគឺជារឿងរ៉ាវណាដែលធ្វើឲ្យអ្នកមានការរំភើបក្នុងចិត្តជាទីបំផុតអ្នកត្រូវរំលឹកដល់រឿងទាំងនេះដើម្បីបំផុសទឹកចិត្តខ្លួនឯងឲ្យបញ្ចេញធម៌ពលនិងអំណាចឆ្ពោះទៅមុខជានិច្ចសូមកុំភ្លេចឲ្យសោះនៅគ្រាដែលធ្វើឲ្យអ្នកឈឺចាប់រឿងដែលធ្វើឲ្យអ្នកឈឺចាប់និងមនុស្សដែលធ្វើឲ្យអ្នកឈឺចាប់បំផុតថ្ងៃនេះអ្នកឈឺចាប់100ថ្ងៃក្រោយអ្នកត្រូវធ្វើឲ្យពួកគេសោកស្ដាយមួយលានដងលើសការបាត់បង់ថ្ងៃនេះអ្នកចាញ់តែ100តែថ្ងៃក្រោយអ្នកត្រូវឈ្នះគេមួយលានសូមយកការឈឺចាប់មកធ្វើជាអាហារបំពន់ដែលញ៉ាំងធម្មពលមហិមាកម្រិតបរមានិងស្ដារលទ្ធផលឲ្យអ្នកសារជាថ្មីអ្នកត្រូវសម្លឹងទៅរកអ្វីទាំងឡាយដែលជាការលើកទឹកចិត្តដល់អ្នកវាគឺជាកត្តាលើកទឹកចិត្តឲ្យអ្នកខិតខំឆ្ពោះទៅមុខជានិច្ចអ្នកនឹងមានអារម្មណ៍រំភើបនៅពេលដែលអ្នករំលឹកដល់វាហើយហាក់បីដូចជាអ្នកកំពុងទទួលបានវាអញ្ចឹងទ្រព្យសម្បត្តិសុភមង្គលកិត្តិយសគេឈ្មោះភាពល្បីល្បាញពានរង្វាន់ការកោតសរសើរស្ងប់ស្ងៃនិងការសាងពីសំណាក់មហាជននេះជាអ្វីដែលអ្នកគួរតែនឹកនាដល់កុំចាំបាច់ធ្វើជាមនុស្សពុតត្បុតដែលមាត់ក្បត់ចិត្តមានន័យថាចិត្តប្រាថ្នាចង់បានតែមាត់ហាឡើងធ្វើជាបដិសេធជនទាំងឡាយណាដែលចង់បានលេខ1គឺត្រូវតែខិតខំប្រឹងប្រែងលុះលះជាងគេគឺត្រូវរត់ឲ្យបានលឿនបំផុតសំដៅទៅកាន់គោលដៅហើយក្នុងរយៈពេលដូចគ្នានេះប្រសិនបើអ្នកមិនអាចទៅដល់គោលដៅទេយ៉ាងហោចណាស់អ្នកក៏បានទៅឆ្ងាយពីទីចាប់ផ្ដើមដែរហើយនៅពេលវេលាដ៏ខ្លីបើគ្មានអ្វីកើតឡើងជាឧបសគ្គធ្ងន់ធ្ងរទេអ្នកនឹងបានទៅដល់ទីកំពូលជាក់ជាមិនខាននេះគឺជាទម្លាប់លឿនឬទម្លាប់រស់រាន់តនពេលវេលាបើអ្នកមិនប្រកាន់យកទម្លាប់បែបនេះទេអ្នកមិនអាចធ្វើឲ្យខ្លួនមានលទ្ធផលត្រូវកំណត់គោលដៅថា
អ្នកត្រូវតែជាជើងឯកគឺជាជនដែលឈរនៅលំដាប់ទី1ហើយអ្នកត្រូវតែត្រេះរិះគ្រប់មធ្យោបាយដើម្បីសម្រេចឲ្យបាននៅគោលដៅនេះអ្នកត្រូវសច្ចាតាំងចិត្តធ្វើវាឲ្យបានលឿនបំផុតគឺត្រូវប្រើប្រាស់នូវធម្មពលជំរុញពីក្នុងដើម្បីបង្កើតបានភាពស្វាហាប់រហ័សរហួនអ្នកត្រូវមានឆន្ទៈក្នុងការខិតខំប្រឹងប្រែងខ្នះខ្នែងស្ទុះស្ទាឬមិនត្រូវធ្វើវាទាំងបង្ខិតបង្ខំឬទើសតល់ចិត្តឡើយអ្នកត្រូវរកហេតុផលជំរុញមកជំរុញខ្លួនអ្នកអ្នកត្រូវធ្វើការសាកល្បងឲ្យបានច្រើននិងឲ្យបានលឿនបំផុតថ្មីថ្មីនេះសហរដ្ឋអាមេរិកបានប្រកាសថាខ្លួនអាចធ្វើយន្តហោះលឿនបំផុតដែលហោះក្នុងល្បឿន 150,000 គីឡូម៉ែត្រក្នុង1ម៉ោងបើដូច្នេះគេអាចហោះជុំវិញផែនដីដោយប្រើពេលតែ2ម៉ោងកន្លះប៉ុណ្ណោះដែលកាលពីមុនมันមានប្រទេសណាអាចផលិតយន្តហោះបានលឿនយ៉ាងដូច្នេះទេនេះខ្ញុំចង់និយាយទៅដល់ការអភិវឌ្ឍដ៏លឿននៃពិភពលោកពិភពលោកកំពុងតែធ្វើដំណើរទៅមុខយ៉ាងលឿនដូច្នេះប្រសិនបើអ្នកមិនព្រមទៅមុខឲ្យលឿនទេពិភពលោកនឹងដើរចោលអ្នកហើយសូមចងចាំថាអ្នកជំនួញគឺជាអ្នកនាំមុខនៃការផ្លាស់ប្ដូរនិងជាអ្នកដែលធ្វើឲ្យពិភពលោកមានការផ្លាស់ប្ដូរមានន័យថាជាម្ចាស់នៃការផ្លាស់ប្ដូរយើងគឺជាម្ចាស់នៃការផ្លាស់ប្ដូរចំណែកឯជនដែលទៅយឺតគេនឹងក្លាយទៅជាជនសំណល់នៃការផ្លាស់ប្ដូរបើដូច្នេះពួកគេមិនសមឋានៈជាអ្នកជំនាញទេសហគ្រិនត្រូវតែប្រើគំនិតឈានមុខជានិច្ចគឺគេតែងតែរកនិកបង្កើតទំនិញថ្មីថ្មីដើម្បីបម្រើនិងបំពេញតម្រូវការរបស់មនុស្សក្នុងសម័យខាងមុខជួនកាលគេបោះគំនិតរបស់គេទៅមុខ100ឆ្នាំមុនពេលដែលគេឈានជើងទៅដល់អ្នកត្រូវគិតឲ្យបានមុនគេនឹងធ្វើអ្វីៗឲ្យបានលឿនជាងគេទៅផ្លែទៅជាជនឆ្នើមសូមកំពូលឡើងថាអ្នកប្រឹងធ្វើអស់ពីសមត្ថភាពហើយពីព្រោះថាសមត្ថភាពរបស់អ្នកមិនដែលរីងស្ងួតនោះទេមនុស្សយើងមានប្រាជ្ញាសមត្ថភាពអស្ចារ្យគ្មានដែនកំណត់ដូច្នេះអ្នកមិនត្រូវកំណត់ថាខ្លួនឯងមានសមត្ថភាពត្រឹមតែមួយកញ្ជើល្អីនោះទេកាលណាអ្នកនៅតែបន្តប្រឹងបន្តសាកល្បងសមត្ថភាពរបស់អ្នកនៅតែកើនជានិច្ចការធ្វើដំណើរទៅមុខឲ្យបានលឿនធ្វើឲ្យយើងអាចរៀនសូត្រពីកំហុសបានច្រើនដំពីថាតែកាលណាយើងធ្វើដំណើរទៅលឿនវាច្បាស់ជាប៉ះពីរឿងរ៉ាវជាច្រើនដូច្នេះវាធ្វើយើងរៀនសូត្របានច្រើនរឿងដោយប្រើពេលវេលាខ្លី
សូមកុំខ្លាចក្នុងការកសាងកំហុសពីព្រោះថាវានឹងធ្វើឲ្យយើងមានបទពិសោធន៍ច្រើនផងនឹងធ្វើឲ្យយើងជួបឱកាសច្រើនផងបើយើងភ័យខ្លាចក្នុងការសាងកំហុសនោះយើងនឹងបាត់បង់ឱកាសជាច្រើនដែលនៅខាងមុខនោះអ្នកដែលតែងតែជួបឱកាសច្រើនច្រើនគឺជាអ្នកដែលធ្វើអ្វីៗលឿនលឿនដោយជំនាញញាប់ជាងគេដើម្បីឲ្យយើងអាចបង្កើតអ្វីៗបានច្រើនយើងត្រូវតែប្រកាន់ទស្សនៈថារត់ទៅមុខឲ្យលឿនបោះជំហានឲ្យប្រញាប់បុកអីក៏បុកចោះចូលចាំថាបើយើងមិនមានបទពិសោធន៍រត់បុកប៉ះពីអ្វីៗជាច្រើននោះទេយើងក៏គ្មានសមត្ថភាពកិច្ចចេញពីឧបសគ្គខាងមុខប្រកបដោយសុវត្ថិភាពដែរអ្នកបង្កើតទម្លាប់ធ្វើអ្វីៗឲ្យលឿនធ្វើឲ្យត្បិតតែវាជួបកំហុសជាច្រើនក៏ពិតមែនប៉ុន្តែយ៉ាងហោចណាស់យើងបានចំណេញពេលវេលាគឺយើងបានដឹងមុនគេជួបឱកាសច្រើនជាងគេមានបទពិសោធន៍លើសគេនិងជាពិសេសគឺយើងសល់ពេលវេលាច្រើនទៀតផងដើម្បីចាប់ផ្ដើមអ្វីៗសារជាថ្មីការបង្កើតទម្លាប់អ្វីឲ្យលឿនវាត្បិតថាជួបកំហុសជាច្រើនក៏ពិតមែនក៏ប៉ុន្តែយ៉ាងហោចណាស់ក៏បានចំណេញពេលវេលាគឺយើងដឹងមុនគេជួបឱកាសច្រើនជាងគេផងដែរធ្វើឲ្យលឿនដឹងច្រើនធ្វើច្រើនដឹងលឿនជាទូទៅក្រុមហ៊ុនភាគច្រើននៅពេលដែលខ្លួនរីកចម្រើនធំហើយតែងតែបងអង្គដំណើរព្រោះខ្លាចសាងកំហុសជាលទ្ធផលពួកគេមិនបានជួបឱកាសជាច្រើនដែលនៅខាងមុខបានរលត់ខ្លួនទៅវិញមុនពេលដែលពួកគេទៅដល់កត្តានេះគឺធ្វើឲ្យក្រុមហ៊ុននៅត្រឹងឬមានការរីកចម្រើនតិចតួចបំផុតដែលធ្វើឲ្យក្រុមហ៊ុនបានមានសេចក្តីក្លាហានរត់ទៅមុខវ៉ាដាច់ខ្លាយទៅជាក្រុមហ៊ុនឆ្នើមលំដាប់ឈានមុខគេវិញ Mark Zuckerberg បានបង្កើតពាក្យស្លោកមួយថាទៅលឿនដោយមានកំហុសប្រសើរជាងនៅយឺតឬនៅស្ងៀមរំកិលខ្លួនសោះឬនៅស្ងៀមមិនរំកិលខ្លួនសោះឃ្លានេះចង់បញ្ជាក់ថាកាលណាអ្នកទៅមុខលឿនវាប្រកាសជាប៉ះពីអ្នកដតីតែប្រសិនបើប៉ះពីអ្នកដតីអ្នកច្បាស់ជាមិនអាចវាឈ្នះអ្នកដតីនោះទេ Mark Zuckerberg និយាយថាបើអ្នកចង់ធ្វើអ្វីឲ្យបានធំធេងនោះអ្នកត្រូវតែបោះជំហានឲ្យលឿនហើយអ្នកត្រូវតែតាំងចិត្តទទួលយកការប្រថុយប្រថានប្រសិនបើការប្រថុយប្រថាននោះអាចត្រូវជួបការបរាជ័យក៏ដោយយ៉ាងណាវានៅតែជាមេរៀនសម្រាប់អ្នកយកទៅសិក្សាបង្កើតចំណេះដឹងនិងបទពិសោធន៍ដែរវានៅតែប្រសើរជាងការដែលអ្នកមិនព្រមធ្វើអ្វីសោះការដែលយើងនៅតែនិយាយថាបោះជំហានទៅមុខឲ្យលឿននោះដោយហេតុថាការដែលមនុស្សភាគច្រើននៅមិនដល់មនុស្សភាគច្រើនទៅមិនដល់គឺវាប្រហែលជាមកពីពួកគេមិនទាន់បោះជំហានឲ្យបានលឿនបំផុត
គឺថាពួកគេមិនទាន់បានធ្វើអ្វីៗឲ្យលឿនបំផុតនៅឡើយទេ Mark Zuckerberg ត្រូវបានគេចាត់ទុកថាជាមហាសេដ្ឋីវ័យក្មេងជាងគេបំផុតនៅលើពិភពលោកគឺគាត់បានក្លាយទៅជាសេដ្ឋីតាំងពីអាយុ23ឆ្នាំហើយក្លាយទៅជាមហាសេដ្ឋីក្នុងអាយុ30ឆ្នាំយើងឃើញថា Mark Zuckerberg ជាបុគ្គលដែលមានទម្លាប់ធ្វើអ្វីលឿនលឿនដូចជាគាត់គិតលឿននិយាយលឿនដើរលឿននិងធ្វើលឿនគាត់តែងតែនិយាយកំបុតកំបុតខ្លីៗនិងនិយាយអ្វីៗសុទ្ធតែខ្លឹមអត្ថន័យមិនប្រោកប្រាជ្ញឥតប្រយោជន៍នោះទេការបោះជំហានទៅមុខឲ្យលឿនគឺជាសម្ដៅដល់ការផ្ដោតអារម្មណ៍ឆ្ពោះទៅមុខទៅកាន់គោលដៅតែមួយគត់មិនងាករេម្ដងចង់ទៅនេះម្ដងចង់ទៅនោះមិនឆ្ពោះត្រង់ណាអាសាបងទៅទេខាត់ពេលវេលានៃជីវិតដើម្បីឲ្យអ្នកបោះជំហានទៅមុខឆាប់ដល់គោលដៅអ្នកត្រូវប្រកាសថាគោលដៅដែលអ្នកចង់ទៅឲ្យដល់នោះគឺគោលដៅដែលអ្នកស្រឡាញ់ជាទីបំផុតដែលកើតចេញពីឆន្ទៈដ៏ល្អស្មោះស្ម័គ្ររបស់ខ្លួនវាត្រូវតែជាសុបិនដែលកើតចេញពីការស្រមើស្រមៃប្រកបដោយការយល់ដឹងច្បាស់លាស់